មកមានច្រើនដែរ បងប្អូនអើយឥឡូវទូរស័ព្ទចូលជាងទៀតហើយចាប់ហើយ ហ្នឹងបាទប្រពន្ធនេះនៅផ្ទះ ពោះដាច់លុយបងប្អូនអើយសែតហ្មងបាទ ចេះសំនេះ បញ្ហាថ្មបងប្អូនបាទថ្មវាយូរយូរទៅវាប៉ោងខូច បងអត់មានចេញទៅណាទេសុខសរសៀនទៅតត ដល់ពេលចឹងទៅចូលឲ្យជាងគាត់មើលបន្តិចមកអើយបាទអឺជាងមុខស្អាតទៀតជាងនេះបាទសក់ស្អាតទៀតសក់ ទៅផ្ទះខ្លួនយើងទៀតឡើងភ័យដល់គេដេញណា ជាងគាត់កំឡោះចាំងបងប្អូនអើយ គេវិញក៏វាមិនអី ចិត្ត40 36 37តែ ការនោះទៅ អត់ទាន់យកពុនទេ គឺជីវិតប៉ុណ្ណឹងឯង បង្កើតមុខរបររកស៊ីសិនហើយផ្ទះផ្ទះគាត់ តែវាមិនដល់ទេ តែគាត់ធំដែរបងប្អូនបាទមិនទាន់ហើយបងប្អូនបានតែ70%ផ្ទះ ព្រៀបទេយើងឲ្យនឹងធំសិន 70%ហើយតិជនតិតក់តិតក់មួយថ្ងៃបាន4 10ម៉ឺន ពេលអីអាចដល់ពេលសងទៅ ដូចក្រង់ហើយទិញថ្មមកមួយ2រៀលលក់គេ10រៀលអញ្ចឹងទៅតែមកជាងទូរស័ព្ទមិនអោយគ្នាចំណេញខ្លះអីទេហើយចាក់សាំងទៅអីទៅអញ្ចឹងណាបាទអរគុណបងប្អូនគ្នាបាទនេះជាងទៅប៉ុណ្ណឹង។